ស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គមYouTube ទាំងអស់គ្នាបាទពេលនេះយើងមកតាមដានព័ត៌មានកីឡាវិញម្ដងបាទអបអរសាទរលូកាម៉ូទ្រីកបានក្លាយទៅជាម្ចាស់ពានរង្វាន់ Ballon d'Or ឆ្នាំ2018លូកាម៉ូទ្រីកបានឈ្នះពានរង្វាន់ Ballon d'Or ឆ្នាំ2018ហើយក៏ជាលើកទី1ដែលម្ចាស់ពានមិនមែនជា Lionel Messiឬក៏ Cristiano Ronaldo ក្នុងពេលជាងមួយទសវត្សរ៍នេះ Modric ដែលមានវ័យ33ឆ្នាំបានរួមចំណែកឈ្នះពានរង្វាន់ UEFA Champions League ជាមួយនឹង Real Madrid 3លើកជាប់គ្នាមុននឹងឡើងដល់វគ្គផ្ដាច់ព្រ័ត្ររបស់ FIFA World Cup 2016បាទសន្ទុះ2018ជាមួយនឹងក្រូអាតដែលចាញ់ក្រោមដៃបារាំងអតីតខ្សែបម្រើ AC Milan និង Brazil Kaká បានឈ្នះនៅឆ្នាំ2007ហើយចាប់ពីពេលនោះមកមានតែ Messi និង Ronaldo ដែលបានកាន់ពាននេះ Ronaldo ដែលបានចូលរួមជាមួយនឹងជូវេន្ទុសពី Real Madrid ស្ថិតនៅក្រោមចំណាត់ថ្នាក់លេខ2បាទនេះគឺជាលំដាប់ថ្នាក់ Top 10បាទលេខ1នោះគឺ Luka Modric មកពីក្រុម Real Madrid និងប្រទេសក្រូអាតលេខ2នោះគឺនៅតែជា Cristiano Ronaldo គឺនៅក្រុម Juventus បច្ចុប្បន្នហើយនិងប្រទេស Portugal ទី3 Antoine Griezmann បាទគឺនៅក្រុម Atletico Madrid និងបារាំងទី4នោះគឺ Kylian Mbappéបាទគឺគាត់នៅ Paris Saint-Germain និងប្រទេសបារាំងដូចគ្នាបាទ Lionel Messi វិញគឺមិនបាននៅ Top 3ទេគឺនៅលេខ5ម្នាក់គឺនៅ Barcelona និង Argentina ទី6នោះគឺ Mohamed Salah របស់ក្រុមហង្គក្រហម Liverpool និង Egypt ទី7នោះគឺ Rafael Varane គឺជាខ្សែបម្រើវ័យក្មេងរបស់ Real Madrid.នឹងប្រទេសបារាំងផងដែរទី8គឺយើងបានស្គាល់ហើយ Eden Hazard នៅក្រុម Tokyo Chelsea និងប្រទេស Brazil ទី9នោះគឺ Kevin De Bruyne គឺនៅក្រុម Manchester City និងក្រុមប្រទេស Brazil ផងដែរបាទទី10ចុងក្រោយគឺ Harry Kane នៅ Tottenham Hotspur និងប្រទេសអង់គ្លេស Messi របស់Barcelona បានបញ្ចប់ក្នុងចំណាត់ថ្នាក់លេខ5ដោយកីឡាករ Antoine Griezmann របស់ Atletico Madrid និង Kylian Mbappé របស់ PSG ដែលឈ្នះពានរង្វាន់បាល់ដោរពិភពលោកជាមួយបារាំងស្ថិតនៅលេខ3និងលេខ4រៀងៗខ្លួន។